អ្នកដែលច្រើនមួយនិងយាយច្រើនមួយនឹងអ្នកអត់ព្រួយអត់កាត់ប្រាំប្រែអ្នកច្រើនសំតែងឲ្យគេឃើញបានហើយធေါ်ទាំងនោះមិនជាកលយ៉ាងនាំអអីងតាំងហេ